នៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី12ខែមិថុនាថ្នាក់ដឹកនាំសហជីពនិងសមាគមសរសេរថាអង្គការសង្ត្រាល់មានភាពលំអៀងរើសអើងមិនយុត្តិធម៌មិនស្មើភាពនិងតែងតែជ្រៀតជ្រែកក្នុងកិច្ចការជំនាញរបស់សហជីពតាមថ្នាក់ដឹកនាំសហជីពនិងសមាគមអង្គការសង្ត្រាល់មិនដែលលើកពីភាពវិជ្ជមានរបស់កម្ពុជាលើឆាកអន្តរជាតិនិងបានធ្វើឲ្យអន្តរជាតិយល់ច្រឡំលើកម្ពុជាដូច្នេះសម្រាប់ថ្នាក់ដឹកនាំសហជីពនិងសមាគមសកម្មភាពរបៀបនេះរបស់អង្គការសង្ត្រាល់ជាក្តីបារម្ភដែលជាផលវិបាកអាក្រក់ពិសេសបង្កអស្ថិរភាពការងារទៅតាមរោងចក្រនិងសហគ្រាសសេចក្តីថ្លែងការណ៍របស់សហព័ន្ធសហជីពនិងសមាគមដដែលបានបញ្ជាក់ថាសង្ត្រាល់ជាអង្គការសង្គមស៊ីវិលដែលចុះបញ្ជីនៅក្រសួងមហាផ្ទៃពលមិនមែននៅក្រសួងការងារទេតែផ្ទុយទៅវិញអង្គការសិទ្ធិមនុស្សមួយនេះបែរជាបានធ្វើសកម្មភាពរំលោភសិទ្ធិកិច្ចការរបស់សហជីពកម្មករនិយោជិតដែលបានចុះបញ្ជីនៅក្រសួងការងារត្រង់ចំណុចនេះថ្នាក់ដឹកនាំសហជីពបានឲ្យអង្គការសង្ត្រាល់បញ្ឈប់សកម្មភាពណាដែលប៉ះពាល់ដល់ចំណេញរបស់សហជីពតែលោកខុនថារ៉ូអ្នកគ្រប់គ្រងកម្មវិធីការងាររបស់អង្គការសង្ត្រាល់បានប្រាប់វិទ្យុបរិញ្ញអន្តរជាតិ RFE នៅរុស្ស៊ីលថ្ងៃសុក្រទី14មិថុនានេះថាលោកលើកទៅចិត្តឲ្យភាគីពាក់ព័ន្ធពិនិត្យមើលរបាយការណ៍របស់អង្គការសង្ត្រាល់ដែលបានធ្វើកិច្ចសម្ភាសជាមួយសហជីពនិងមេដឹកនាំសហជីពលោកខុនថារ៉ូថារបាយការណ៍នោះជារបាយការណ៍ស្រមោលដែលពិនិត្យមើលលើសិទ្ធិសេរីភាពរបស់សហជីពនិងឧបសគ្គដែលរារាំងចំពោះកម្មករនិយោជិតតាមអ្នកគ្រប់គ្រងកម្មវិធីការងាររបស់សង្ត្រាល់រូបនេះដដែលរបាយការណ៍របស់សង្ត្រាល់មិនមែនជារបាយការណ៍ដែលតំណាងឲ្យរោងចក្រសរុបទាំងជាង700រោងចក្រនិងរោងចក្រផ្សេងៗទៀតដែលមិនស្ថិតនៅក្រោមសមាជិកគម្រោងរោងចក្រកាន់តែប្រសើរ BFCT តាមលោកខុនថារ៉ូរបាយការណ៍នោះមានគោលដៅធ្វើឲ្យប្រសើរឡើងនៅឧបសគ្គរារាំងក្នុងការអនុវត្តសិទ្ធិសេរីភាពរបស់កម្មករនិយោជិតទោះជាយ៉ាងណាក្រសួងមហាផ្ទៃមិនទាន់ឆ្លើយតបយ៉ាងណាចំពោះញត្តិរបស់ថ្នាក់ដឹកនាំសហព័ន្ធនិងសមាគមពេលនេះទេ